កណាជាបឋមខ្ញុំកណានផាភិបអវិខេពោខមលឿមសូមលំអត់លំអនកាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំករណាគុណម្ចាស់វិធេរានុធេរៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់នៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយអន្លើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានហើយជាពិសេសក៏នមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូបច្ចាតការវត្តសំពៅមាសគឺព្រះអង្គគ្រូមង្គលសទ្ធាកងណាមនីដោយសេចក្តីគោរពព្រះអង្គគ្រូនៅសុខនវត្តរស្មីសាមគ្គីនៅរោបេខេតលិលប្រទេសប្រាំងដោយសេចក្តីគោរពពីចម្ងាយដែរថ្ងៃនេះចាញ់ផុតពីប្រទេសប្រាំងហើយគឺមកដល់អាឡម៉ង់ហើយក៏នមស្ការលោកប្អូនអឿនប៊ុននីនៅលោកប្អូនបច្ចាតការវត្តស្អីលោកប្អូននេះវត្តអីគេមនីសដ្ឋារាមនៅប្រទេសអាឡម៉ង់ហើយជាអ្នកសងផងទេកដាបបួលនិយាយអត់ទេត្រូវតែព្រះអង្គណែដែលចាំកន្លែងហ្នឹងនឹងនិយាយលើពេលក្រោយហើយថ្ងៃនេះគឺថ្ងៃសៅរ៍7រោចខែ7រោចខែពិសាណាឆ្នាំកុលឯកសៈពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី22ខែឧសភាឆ្នាំ2019កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដូចសពមួយដងហើយដែលយើងធ្វើការផ្សាយស្ទើរតែរៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ7ស្ថានីយ៍វិទ្យុវិទ្យុទាំង7មានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 One FM 91 MHz កំពង់ចាមទី3ទន្លេ FM 102.5 MHz សៀមរាបទី4សុខា FM 89.3 MHz តាកែវទី5សិទ្ធិពលី FM 103 MHz កំពតទី6 Om TV FM 93.7 MHz ត្បូងឃ្មុំនិងទី7 Intel FM 93.7 MHz ខេត្តបន្ទាយមានជ័យក្រៅពីវិទ្យុទាំង7ស្ថានីយ៍នេះយើងក៏ធ្វើការ live បន្តបន្ទាល់តាមបណ្ដាញសង្គមផងដែរមានទាំង page ហើយនិង YouTube ប៉ុន្តែដោយប្រមាណរាត្រីនេះខ្ញុំកំណត់ថាភាពប្រមាណរាត្រីអី3ខែរាត្រីខ្ញុំកណ្ដាលសមាភិបជួបមានធុរៈមកខាងប៉ែកអឺរ៉ុបដូច្នេះហើយតាម YouTube ក៏ផ្អាកការផ្សាយមួយរយៈសិនទៅយើងផ្សាយតែតាម page គឺកម្មវិធីពោជ័យជីវិតទោះបីយើងផ្សាយតែនឹង page តែក៏ធ្វើការ upload ចូលទៅក្នុង YouTube រាល់ណែសំឡេងដែលយើងធ្វើការផ្សាយនឹងផងដែរនៅរាត្រីនេះទៀតសោតខ្ញុំកណ្ដាលសមាភិបធ្វើការផ្សាយចាញ់ពីអាឡម៉ង់អញ្ចឹងមានរឿងរ៉ាវជាច្រើនដែលត្រូវជំពិតរដេកាចម្រើនពោដល់ញាតិញោមតែមុននឹងចូលដល់រឿងរ៉ាវផ្សេងផ្សេងរំលឹកដល់ដំណឹងមរណភាពបន្តិចនៅមុននេះបន្តិចញោមប្រុសម្នាក់
គាត់ឈ្មោះញោមងាំងគាត់នៅខាងឧដុង្គហើយញោមហ្នឹងក៏ជាអ្នកឧស្សាហ៍ទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីយើងផងដែរព្រមទាំងគាត់មកយកសំឡេងនៃកម្មវិធីនឹងរាល់តែខែយកទៅចាក់គាត់មកជួបម្ដងម្ដងជួនកាលទៅរកខ្ញុំកណ្ដាលអាភិបដល់គាត់អង្គុយជជែកលេងគាត់នៅរត់ទូទូទេប៉ុន្តែជាការងាររបស់គាត់គាត់ចង់ឲ្យអ្នកដតីបានស្ដាប់បានភ្លឺបានដឹងរឿងទូទៅអញ្ចឹងគាត់នៅតែមកយកសំឡេងរាល់តែខែហ្នឹងហើយដល់អញ្ចឹងទៅពេលមកដល់ស្ថានីយ៍វិទ្យុបងនយោបាយវិសុទ្ធនោះសារសម្ភារគាត់ហើយហេតុអីបានមកយកតែសំលេងលោកអីចឹងចឹងទៅណាគាត់ក៏ឆ្លើយតបអីហូហែផងជាគំនិតជាការយល់បនគាត់ហើយព្រឹកឡើងម៉ោងណាដែលគេងើបម៉ោងណាដែលឃើញគេទំនេរច្រើនគាត់ចាក់បាសចាក់មីក្រូឲ្យគេនឹងបានស្ដាប់ផងផែលជា2ឬ3ម៉ោងមុននេះគាត់ត្រូវសសរដួលសង្កត់ហើយក៏ស្លាប់បាត់ទៅហើយចូលរួមសោកស្ដាយចំពោះមរណភាពរបស់គាត់ផងគិតសពសពទៅមិនដឹងថាម៉េចជីវិតគាត់មិនសូវជាមើលទៅអ្វីបាត់តែគាត់មិនមែនជាអ្នកមានបានប៉ុន្តែមិនមែនអ្នកខ្វះអាកន្លែងហ្នឹងពិបាកយល់ដល់ញាតិញោមណាហេតុអីបានគាត់មិនមានបានតែមិនខ្វះគាត់មិនមែនជាអ្នកមានតែមិនក្រមនុស្សបើយើងនិយាយដល់រឿងមានរឿងក្របុគ្គលមួយចំនួនដែលគេជួបជំពាក់ទៅនឹងសម្ភារៈលុយកាក់មាសប្រាក់និយមគេទាល់តែមានរបស់នោះទើបគេហៅថាអ្នកមានអ្នកមានបានតែជាក់ស្ដែងអ្នកមានដែលកំពុងតែកត់សម្គាល់នឹងមិនមានទេមិនមានទេយើងថាមិនមានទេចុះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរឿងអ្នកមានគឺអ្នកដែលចេះគ្រប់ចិត្តរបស់អ្នកដែលចេះគ្រប់អញ្ចឹងអ្នកដែលមានចិត្តនោះវិញទេអ្នកដែលចេះគ្រប់នោះទើបមានមើលទៅគាត់បើយើងគិតលហិនលហៃលេងលេងទៅដូចជាលក្ខណៈថាក្នុងចិត្តមកខ្លួនកាយខ្លួនប្រាណមកគ្រួសារគាត់ធ្វើវត្តក្រប៉ុន្តែអាលក្ខណៈអារូបភាពគ្រប់នឹងវាចិត្តនឹងមកដល់ចិត្តនឹងពេញលែងណាដល់អញ្ចឹងមានរបស់អីតិចតួចគាត់គិតតែពីអ្នកដតីមិនបានគិតពីខ្លួនគិតពីអីគាត់ប្រហែលទេគាត់នៅរំទោសដូចទេរំទោសដូចទេប៉ុន្តែដល់ប្រាប់គេហុច memory ដែលយកទៅចាក់ឲ្យគេស្ដាប់កូន speaker មួយចេះចាក់ទៅនឹងគាត់ដល់អញ្ចឹងបានចូលរួមមរណភាពជួយរួមកាន់ទុកអំពីប្រទេសអាឡឺម៉ង់ផងដោយខ្ញុំកាលណាអាភិបនៅឆ្ងាយមិនអាចទៅចូលរួមបានហើយទៅផែជា1ម៉ោងមុនហ្នឹង1ម៉ោង2ម៉ោងមុនហ្នឹងមរណភាពរបស់គាត់ហ្នឹងហើយសោកស្ដាយធ្វើម៉េចទេបើយើងនិយាយពីអាយុជីវិតរបស់មនុស្សសម្រាប់ខ្ញុំកាលណាអាភិបមិនថាអ្នកណាទេបើយើងគិតជាសកលទៅកំថាគិតជាសកលសំបីតែកំថាតែមនុស្សសំបីតែសត្វឃើញគ្នាលំបាកឃើញគ្នាវេទនាបាត់បង់អាយុជីវិតក៏មានការសោកស្ដាយដូចគ្នាព្រោះជីវិតពេលខ្លះយើងយកមកគិតថាវាមានតម្លៃហ៎ពេលដែលយើងធ្វើឲ្យជីវិតយើងនឹងមានតម្លៃដូច្នេះការបាត់បង់គាត់ទៅក៏ជាការសោកស្ដាយមួយរូបដែរ
ពេលដែលយើងធ្វើកម្មវិធីនៅខ្មែរគាត់ឧស្សាហ៍ចូលរួមបច្ចេកកំណត់យោបល់ទូតាមទូសាប់ដាស់តឿនឲ្យអ្នកតាមដានស្ដាប់ឲ្យយល់បានយល់ប្រហែលប៉ុណ្ណឹងគួរសមប៉ុណ្ណឹងទៅក្នុងការរស់ហ្នឹងក៏វាមិនសូវខ្វះវាចេះគ្រប់ហ่ะចេះគ្រប់ទៅណាហ្នឹងហើយចំណុចទី1អញ្ចឹងបងប្អូនញាតិញោមអ្នកដែលនៅខាងឧដុង្គអ្នកនៅខាងកំពង់ស្ពឺឬអ្នកនៅខេត្តផ្សេងៗអាចចូលរួមរំលែកទុកគាត់ផងហើយចូលរួមជាបច្ច័យជាលុយកាក់អីហ្នឹងហើយអ្នកណាស្គាល់ញោមធុចតេតងទៅញោមធុចទៅព្រោះញោមធុចក៏គាត់បានដឹងព័ត៌មាននឹងហើយខាងកំពង់ស្ពឺមានតែញោមធុចនឹងឯងកណាសូមប៉ុណ្ណឹងចុះវិលមកកម្មវិធីយើងវិញមុននេះជជែកជាមួយលោកប្អូនអឿនប៊ុននីថាធ្វើកម្មវិធី2អង្គជជែកលេងឲ្យបានស្គាល់គ្នានៅទីនេះទៅញាតិញោមបានស្គាល់ផងនៅវត្តប្រទេសអាឡឺម៉ង់នេះតែលោកប្អូនថាដូចអៀនណាស់មិនអត់ស្រីគ្រូជាអតកាផងណាចម្រើនពរញាតិញោមចេះបើយើងនិយាយពីវត្តខ្មែរយើងរាប់ទូទាំងពិភពលោកនេះមិនតិចទេយើងរាប់ចាញ់ក្រៅពីស្រុកយើងណាមានច្រើនជាពិសេសគឺមកកាន់ផ្នែកខាងអឺរ៉ុបហើយនិងសហរដ្ឋអាមេរិកញាតិញោមកាលណាបើយើងនិយាយពីអឺរ៉ុបហើយនិងអាមេរិកមិនមែននៅតំបន់តែមួយទេនៅតំបន់ចំងាយពាក់កដាលគ្នារវាងខ្មែរមកអឺរ៉ុបរវាងអឺរ៉ុបទៅអាមេរិកបើយើងឧទាហរណ៍ថាពីប្រទេសកម្ពុជាពីអាស៊ីយើងមកដល់អឺរ៉ុបនេះមានប្រវែងប្រហែលជាឧទាហរណ៍ណាប្រហែលជា1000គីឡូអញ្ចឹងពីប៉ែកអឺរ៉ុបនេះទៅអាមេរិកក៏1000គីឡូដែរអញ្ចឹងអឺរ៉ុបវានៅបន្លោះកដាលយើងដែលខ្ញុំកណ្ណាសមាភិបថាអញ្ចឹងនឹងថ្លឹងថ្លែងទៅលើពេលវេលាទៅលើថ្ងៃនិងពេលវេលាញាតិញោមសាគិតមើលមកនេះនៅអឺរ៉ុបអាឡឺម៉ង់គឺនៅអឺរ៉ុបបារាំងនៅអឺរ៉ុបអង់គ្លេសក៏ប៉ែកអឺរ៉ុបពូទូកាល់អ៊ីស្ប៉ាញស្វីតហូឡង់ស្វីសស៊ុយអែតអីហ្នឹងគឺសុទ្ធតែប៉ែកអឺរ៉ុបថ្មហ្នឹងទាំងនៅបារាំងអាឡម៉ង់អីប្រមាណទេជាប់គ្នាគឺម៉ោង2រសៀលម៉ោង2រសៀលជាងលឺតិចតួចនៅស្រុកខ្មែរម៉ោង7ជាងលឺតិចតួចគឺម៉ោង7យប់តែងាកទៅមើលប៉ែកខាងអាមេរិកក៏ម៉ោង7ដែរតែ7ព្រឹកឃើញណាអញ្ចឹងឃើញខុសគ្នានេះនៅប្លោះកដាលណាហ្នឹងអញ្ចឹងនៅយើងនៅអាមេរិកនៅរាងនៅឡំងនេះមុនអាមេរិក5 6ម៉ោងយ៉ាងទៅក្រោយខ្មែរ5 6ម៉ោងយ៉ាងទៅឃើញណាក្រោយខ្មែរយើងនៅឥឡូវខ្មែរយើងដល់ម៉ោង7ហើយនេះទៅម៉ោង2ដល់អត់ទាន់អាមេរិកដល់អត់ទាន់នេះទេអញ្ចឹងចង់និយាយថាយើងថ្លឹងថ្លែងតាមពេលវេលាយើងឃើញថាខុសគ្នាតែអ្វីដែលខ្ញុំកាត់ណាស់សមាភិបចង់លើកនិយាយពីវត្តនៅអឺរ៉ុបមានវត្តច្រើនគួរសមដែរច្រើនគួរសមតែច្រើនគួសមនឹងភាកច្រើននៅប្រទេសបារាំងនៅប្រទេសបារាំងបើក្រៅពីប្រទេសបារាំងគឺកម្រហើយអាចមានវត្ត1ក្នុងប្រទេសវត្ត2អីចឹងទៅដូចនៅឡំងនេះវត្តដែលខ្ញុំកណ្ណាស់ស្មារតីភាពកំពុងតែនៅនេះ
គឺមានវត្តតែមួយមកប្រទេសអាឡឺម៉ង់ប្រទេសអាឡឺម៉ង់បើដឹងនិយាយពីប្រជាពលរដ្ឋគេច្រើនជាងប្រជាពលរដ្ឋបារាំងតែទឹកដីគេតូចជាងតិចបារាំង80លានអាឡឺម៉ង់ច្រើនជាងនឹងនៅបារាំងវត្តយើងលោកអូនវត្តនៅបារាំងបើយើងគិតទៅប្រហែលប៉ុន្មានបើតាមខ្ញុំកណ្ដាលសមាភិបដឹងត្រួសត្រាយគឺមិនក្រ20វត្តទេ30ទៅអីហ្នឹងទៅ30ទៅ40អីណាក៏គ្រាន់ថាលក្ខណៈវត្តមិនមែនដូចស្រុកយើងមានវត្តមួយលោកមួយអង្គពីរអង្គមួយអង្គពីរអង្គអញ្ចឹងណាដល់ពេលនៅទីនេះអាឡម៉ង់នេះគឺមានតែវត្តមួយហើយមានតែលោកប្អូនមួយអង្គហ្នឹងញាតិញោមសាក់ស្មៃគិតមើលវត្តមួយហើយលោកប្អូនមួយអង្គនៅវត្តជាចៅអធិការផងជាសម្តេចសង្ឃនៅឡំងនឹងផងតែអត់មានកូនចៅទេជាចៅអធិការអត់មានគ្រូសូត្រទេអឺឥឡូវបានពីរអង្គជាមួយខ្ញុំកណ្ដាលសមាភិបនោះហើយតែបានទៅបានថ្ងៃទេអស់អាណត្តិខ្ញុំកណ្ដាលសមាភិបទៅវិញដល់អញ្ចឹងទៅចង់រំលឹកញាតិញោមដល់កន្លែងនឹងបន្តិចតាមពិតអត់ចង់រំលឹកទេរឿងហ្នឹងហ៎ដោយយកមាញ់ចេះតែមើលសមាគមពុទ្ធកសមាគមខ្មែរសហរដ្ឋអាមេរិកទើបនឹងប្រពវិធីមួយឡើងដែលគួរឲ្យចាប់អារម្មណ៍គួរឲ្យកត់សម្គាល់គឺវិសាខបូជាផងបើកសម្ពោធនៅពុទ្ធកសមាគមខ្មែរអាមេរិកនឹងផងក្នុងវត្ថុបំណងក្នុងគោលបំណងនៅក្នុងចំណុចហ្នឹងខ្ញុំកណ្ដាលសមាភិបបានតាមដានស្ដាប់អង្គប្រជុំនៅទីនោះភិកច្រើនលោកល្បីនៅស្រុកយើងពីមុនឲ្យដោយព្រះអង្គហុកសវណ្ណអីទៅពីកាណាដាទៅក៏លោកទៅចូលរួមដែរតែកាណាដានៅជាប់អាមេរិកដែរទេមិនសិននៅឆ្ងាយទេកាណាដាមិចស៊ីកូនៅជាប់អាមេរិកឃើញលោកទៅចូលរួមហើយឃើញការលើកឡើងនិយាយពីលក្ខខណ្ឌនិយាយពីគោលបំណងដែលគួរឲ្យកត់សម្គាល់មួយចំណុចនោះគឺតាក់ទងនឹងការនាំយកព្រះសង្ឃនាំយកព្រះសង្ឃព្រះពុទ្ធសាសនាខ្មែរយើងព្រះសង្ឃខ្មែរយើងនេះដែលចង់ទៅនៅអាមេរិកជាពិសេសគឺព្រះអង្គដែលឆ្នើមផ្នែកខាងសិក្សារៀនសូត្រពុទ្ធកៈគ្រាន់តែឃើញលក្ខខណ្ឌមួយនឹងខ្ញុំកណ្ដាលសមាភិបចេះទៅនឹកដល់លោកប្អូនឥឡូវហ្នឹងលេងនិយាយរឿងមិត្តភក្តិអស់ហើយមិត្តភក្តិហ្នឹងយន់សិនអស់ហើយគ្មានឱកាសទេមើលទៅនៅដល់លោកប្អូននៅគាត់ជាមួយគ្នាលោកប្អូននៅវត្តហើយលោកប្អូនផ្សេងកំពុងតែបន្តការសិក្សាពុទ្ធកៈហ្នឹងនឹកឃើញភ្លាមនឹកឃើញតែនឹកឃើញនឹកជាងគេនឹកលោកប្អូនដែលខំប្រឹងរៀនណាមិននឹកលោកប្អូនដែលខំប្រឹងលេងហ្គេមលោកប្អូនបងប្អូនណាប្រឹងលេងហ្គេមដោយលោកប្អូនរតនៈលើកថ្ងៃមុននោះណាហ្នឹងដូចជាដឹងមិនខ្មិចណាប៉ុន្តែលោកប្អូនដែលប្រឹងរៀនគឺបានកត់សម្គាល់ឃើញថាលោកមានឱកាសគេនឹងធានាបង្កើតជាសមាគមគេនឹងធានាលោកអង្គដែលឆ្នើមបើលោកចង់ចូលជាសញ្ជាតិអាមេរិកចង់ទៅនៅអាមេរិកមួយជីវិតណាបានអញ្ចឹងនៅក្នុងការធានារបស់គេរបស់លោកនឹងដែលបានរៀបចំសមាគមនឹងឡើងល្អញោមគឺឆ្នាំទី3បើលោកអង្គនោះដែលរៀនប្រកែឆ្នាំទី1ទី2ឬទី3ជាសិស្សឆ្នាំគឺចាប់ផ្ដើមរត់ឯកសារគេយកលោក
ពីឆ្នាំទី3ដោយសារច្បាប់នៅអាមេរិកហ្នឹងគឺមួយឆ្នាំចូលទៅជាគេធានាបានណាដើម្បីទៅដល់អាមេរិកហ្នឹងមិនមែនយើងទៅដល់ទេគឺទៅក្នុងនាមជួនបន្តប្រវេសអញ្ចឹងលោកអូនទៅក្នុងនាមអ្នកតំណងនោះហ្មងណាកណ្ណាអញ្ចឹងមួយឆ្នាំអញ្ចឹងចូលឆ្នាំទី4ល្មមមកចប់លោកអាចទៅបានជាឱកាសល្អខ្មែរយើងអ្នកដែលចង់ទៅឃើញអ្នកដែលចង់ទៅស្គាល់ទឹកដីអាមេរិកហើយជាពិសេសពុទ្ធកៈឬអ្នកបួសហ្នឹងញាតិញោមសាកស្មៃគិតដែលមានគុណអ្នកមានមកពីណាសិតដល់គុណអ្នកលះហាមដូចតែគ្នាខ្ញុំកណ្ណាអាត្មាភាពឧស្សាហ៍រំលឹកតើរឿងហ្នឹងខ្លួនឯងហ្នឹងលះហាមប៉ុណ្ណាអីចឹងទៅតែវាហួសពេលត្រង់ថាចង់ទៅអាមេរិកអីឥឡូវអត់ដឹងនៅក្នុងសាលារៀនផងទៅម៉េចទៅក្នុងគោលការមួយចំណុចនឹងខ្ញុំកណ្ណាអាត្មាភាពឃើញថាឱកាសល្អឃើញលោកប្អូននៅនឹងវត្តខ្ញុំកណ្ណាអាត្មាភាពប្រហែលអង្គហ្នឹងលោកប្រឹងរៀនណាស្រេចបាត់ថាប្រកួតប្រជែងហ្នឹងលោកនៅរៀនវិទ្យាល័យនៅឡើយទេឥឡូវលោកចប់ឆ្នាំហ្នឹងហើយលោកបានលេខ2លេខ3លេខ2លេខ3ជាមួយគេប្រចាំឆ្នាំដល់រហូតដែរអញ្ចឹងលោកមានឱកាសតែហ្នឹងនិយាយបើចិត្តដែលលោកចង់ទៅឲ្យបើមិនចង់ដឹងធ្វើម៉េចទេនឹងមួយចំណុចទៀតខ្ញុំកណ្ណាអាត្មាភាពនឹកឃើញដល់ទីនេះនឹងថាប្រជាពលរដ្ឋអាឡម៉ង់ជាពលរដ្ឋប្រាំងជាង80លានហើយអាឡម៉ង់លើសពី80លានទៅទៀតលើសពី80លានដល់លើសពី80លានច្រើនជាងប្រាំងតែអត់បានស្គាល់អ្វីដែលជាពុទ្ធសាសនានឹងប្រមាណទេអត់ដែលធ្វើឲ្យខ្ញុំកណ្ដាលភាពចង់លើកឃើញលោកប្អូនខំប្រឹងនៅនេះត្រាំត្រែងម្អងឯងបើកណាប្រកាសជាដាក់កាលវិភាគសឹងយំហ្នឹងមើលថ្ងៃសៅថ្ងៃច័ន្ទចែងចិត្តបើទៅស្នេហ៍ហ្នឹងមកទៅកណាថ្ងៃពុទ្ធហូរទឹកភ្នែកថ្ងៃសៅជូតទឹកភ្នែកទៅថ្ងៃអាទិត្យញញឹមអីចឹងទៅដាក់កាលវិភាគអញ្ចឹងទៅមកអង្គឯងញោមមើលហើយមកអង្គឯងហើយនៅនិយាយអញ្ចឹងខ្ញុំសន្សំលក់យំឡើងហើយមកប្រទេសអាឡម៉ង់ញុតញោមយើងនៅឆ្ងាយមានដែរតែអត់សូវច្រើនដូចនៅបារាំងលោកនៅប្រាំងក៏ច្រើនវត្តនៅប្រាំងក៏ច្រើនតែនៅឡំងមានតែវត្តតែមួយហើយមានតែម្អងតែលោកនៅហើយលោករៀនឡំងហើយណាមួយស្ទើរតែមានអញ្ចឹងការផ្សព្វផ្សាយនៅសាសនាផ្សព្វផ្សាយនៅវប្បធម៌ហ្នឹងមិនចាំបាច់តែនិយាយណានិយាយអញ្ចឹងមិនចាំបាច់តែនិយាយទេសំបីតែបង្ហាញតែរូបរាងកាយហ្នឹងក៏ជាប្រភេទនៃការផ្សព្វផ្សាយមួយដែរឧទាហរណ៍ថាខ្ញុំកណ្ណាអាត្មាភាពមកអញ្ចេះដើរអញ្ចេះដើរអញ្ចោះដំបូងដែរយើងថាវាមកដល់អឺរ៉ុបភ្លាមគឺព្រះសង្ឃយើងជាសត្វចម្លែករបស់ប្រជាពលរដ្ឋអឺរ៉ុបជាសត្វចម្លែកញោមស្គាល់សត្វចម្លែកដោយពួកអ៊ីលៀនពួកសត្វក្រៅភពអីទៅគេមើលឃើញបើសិនណាកុំតែនៅនេះមិនរឿងលក្ខណៈថតរូបភាពសេរីដោយស្រុកខ្មែរយើងកាមេរ៉ាមកបញ្ចុងថតហើយដល់ឃើញចាល់សុំថតយើងមានថាថតតាមចិត្តបើពួកក្មេងៗជំទង់ទាំងប្រុសទាំងស្រីដល់ឃើញស្រែកហៅហ្មងអូប៊ូឌីសឃើញយើងហៅប៊ូឌីសអញ្ចឹងពួកអ៊ីស្លាមផងដល់អញ្ចឹងទៅធ្វើឲ្យអ្នកខ្លះក៏ដឹងថាអូរបៀបនេះគឺប៊ូឌីសម៉ាំងជាព្រះសង្ឃពុទ្ធសាសនាតែមានអ្នកខ្លះអត់ស្គាល់អ្នកខ្លះអត់ស្គាល់ដល់អ្នកខ្លះអត់ស្គាល់នឹងឯងបានថាគ្រាន់តែបង្ហាញតែរូបរាងកាយហ្នឹងណាក៏វាជាការផ្សព្វផ្សាយនៅវប្បធម៌របស់យើងមួយទៅហើយការផ្សព្វផ្សាយនៅសាសនាមួយទៅហើយតែវាគ្រាន់តែមិនដល់គ្រឹះ
មិនដល់គ្រឹះទេមិនចាំបាច់ដល់គ្រឹះទេដំបូងនោះយើងត្រូវតែបានបង្ហាញជារូបរាងកាយបើយើងមានវត្តរាង4 5វត្តឬមានវត្តមួយសំរម្យនោះនេះអត់និយាយពីវត្តហ្នឹងផ្ទះមួយទេហើយអត់មានបន្ទប់មានអីទេលោកអូនសង់នៅមុខព្រះហ្នឹងខាងនោះដាក់ព្រះចាំមើលស្អាតបើដើម្បីមកខ្ញុំកណ្ដាលភាពឡាយយកចំព្រះទៅដាក់រូបភាពនោះញាតិញោមបានឃើញហើយដល់អញ្ចឹងទៅលោកនៅមួយអង្គអញ្ចឹងទៅណាមួយនៅល្មងរៀងយ៉ាប់ជាងនៅបរាំងការបង្កើតវត្តវាអីអាមេរិកយើងជាង100វត្តអីហ្នឹងហើយអាមេរិកជាង100នៅបរាំងច្រើនបន្តិចតែនៅល្មងគឺយើងមានតែមួយហើយជាការផ្សព្វផ្សាយដែរមិនថាម៉េចណាយើងនិយាយក្នុងរូបភាពវិជ្ជមានយើងអត់និយាយក្នុងរូបភាពអវិជ្ជមានទេឃើញពុទ្ធកៈសមាគមខ្មែរអាមេរិកលើកឡើងពីលក្ខខណ្ឌមួយចំនួនម្សិលមិញអញ្ចឹងទៅខ្ញុំកណ្ដាលសមាភិបក៏ត្រេកអរហើយអង្គខ្លះលោកខំប្រឹងលោកព្យាយាមហើយវត្តចេះតែបង្កើតតែវាក្នុងនោះយើងដឹងស្រាប់ហើយមានកន្លែងខ្លះក៏បន្លំបង្កើតដើម្បីទៅរលួយកាក់លោរលៀបស្ការៈដែរណាតែកន្លែងនេះអត់ធន់និយាយទៅទុចោសិនគាត់និយាយរឿងចំណុចដែលវិជ្ជមានធ្វើឲ្យយើងជួយបានផ្សព្វផ្សាយព្រោះចេះរំលឹកបន្តិចនៅទឹកដីអាមេរិកជាទឹកដីមួយដែលប្រៀបធៀបទៅប្រទេសផ្សេងផ្សេងក្នុងលោកខុសពីគេច្រើនដោយសារច្បាប់អន្តរប្រវេសច្បាប់អន្តរប្រវេសរបស់អាមេរិកមិនស្ថិតក្នុងភាពស្ដាក់ស្ដៀងគ្នាទៅនឹងច្បាប់អន្តរប្រវេសនៃប្រទេសមួយចំនួនច្បាប់អន្តរប្រវេសរបស់អាមេរិកឲ្យតែបានឈានចូលទៅដល់ទឹកដីអាមេរិកយើងអាចសុំចូលជាសញ្ជាតិដោយប្រើពេលប្រមាណ1ឆ្នាំ2ឆ្នាំឬ3ឆ្នាំអីចឹងទៅហើយក្នុងលក្ខខណ្ឌក្នុងច្បាប់គេនឹងចាប់បញ្ជូនទៅវិញអីគេហៅយើងមកសាកសួរអីហើយចឹងទៅណាអត់មកអត់លំអិតទេប៉ុន្តែគេថាអញ្ចឹងទៅហើយបើលេងទៅទៅវិញយើងរត់ខិចទៅទៀតអត់ទៅយូរយូរទៅសុំបានណាចូលសញ្ជាតិអាមេរិកអីចឹងទៅវាមានហូហែចឹងទៅតែ1ឆ្នាំដូចមិញចឹងសុំបានដែរសុំដែលខ្ញុំកណ្ដាលស្មារតីភាពរៀបរាប់ខាងដើមហ្នឹងយើងអាចនៅបានហើយស្រុកទេគេបែបរៀងស្រួលដែរប៉ុន្តែវាដល់ពេលស្រួលពេកញាតិញោមយល់ពាក្យថាស្រួលពេកស្រួលពេកហ្នឹងគឺវាទៅជាយ៉ាប់ទៅវិញនេះអាកន្លែងហ្នឹងពិបាកយល់បន្តិចញាតិញោមខ្ញុំកណ្ដាលអាភិបមើលរឿងឈុតមួយនៅក្នុងសាមកុហ្នឹងអាប្អូនទី3អាឆាវឆាវអាប្អូនទី2គុនអ៊ីអាប្អូនទី3នោះឈ្មោះអីចាលីប៉ៃគុនអ៊ីហើយនឹងមនុស្សអូនញឹមដល់ពេលដែលចវាយខេតមួយនឹងបកលខេតឲ្យកាន់កាប់បកលខេតឲ្យកាន់កាប់គាត់អត់យោលីប៉ៃនឹងអត់យោដល់ពេលអញ្ចឹងអានោះវានិយាយភាសាឡូស៊ីករបស់គាត់មួយណាគាត់ថាបងធំអាបងឯងនោះគឺថាល្អល្អគ្រប់យ៉ាងហ្មងណាប៉ុន្តែបងឯងអាក្រក់តែមួយរឿងហ្មងថាអ្វីទាំងអស់បងធំឯងគឺល្អហ្មងប៉ុន្តែបងធំឯងអាក្រក់តែមួយចំណុចទេដល់ពេលអញ្ចឹងគាត់ខំប្រឹងស្ដាប់ហ៎ថាអើឥឡូវឯងនិយាយអាក្រក់មួយចំណុចនោះអាក្រក់អីអាក្រក់គឺបងឯងល្អពេកហ្នឹងហ្មងអាក្រក់តែមួយចំណុចគឺអាក្រក់ទាំងថាល្អពេកហ្នឹងហ្មងតែល្អពេកវាទៅជាអាក្រក់វិញវាទៅជាពេកណាទៅឲ្យញាតិញោមយល់អាកន្លែងហ្នឹងល្អពេកទៅជាអាក្រក់វិញអញ្ចឹងទៅ
គាត់ជារាជវងខ្សែស្រឡាយគាត់ត្រូវងើបឡើងមកប្រឆាំងនឹងពួកធ្វើអ្នកចង់រំលំរបបស្ដេចសម័យនោះណាដល់ពេលអញ្ចឹងទៅដើម្បីប្រឆាំងដើម្បីឈរជើងបានមុនគឺត្រូវរកទីតាំងឈរដល់រកទីតាំងឈរហើយរកទីតាំងឈរមិនបានទេចង់20ឆ្នាំដល់ច िवा យខេតមួយនឹងឃើញគាត់នឹងមានគុណធម៌ហើយក៏បកគលខេតអោយទៅដើម្បីបានទីតាំងឈរពង្វឹកទួបពង្វឹកអីអត់ព្រមទទួលដោយសារបើគាត់ទទួលទៅអារម្មណ៍គាត់នឹងវាមនសិការវាយគាត់ថាគាត់នឹងល្មើលគុណឬក៏ចង់ទៅតដើមអាខេតនោះតដើមណាខេតគេដល់ពេលគេអោយសោះនឹងណាដល់ពេលអញ្ចឹងបានថាអាក្រក់តែមួយយ៉ាងគឺអាក្រក់ដោយសារបងឯងល្អពេកអាក្រក់ព្រោះតែល្អពេកអញ្ចឹងអាក្រក់ព្រោះតែល្អពេកនឹងដល់ពេលយើងនិយាយពីច្បាប់នៅកន្លែងនោះយើងមើលរឿងដែលធ្លាប់កើតឡើងមកយើងអាចកត់សម្គាល់បានណាណាឧទាហរណ៍ដូចនៅឆ្នាំប្រហែល2003អញ្ចឹងវើលត្រីតសេនធ័រនោះអាពី2011ទេលោកអូនណា2011អើអ្នកញោមណាចាំជួយប្រាប់បន្តិចផ្លេចបាត់ណាវើលត្រីតសេនធ័រដែលត្រូវសម័កប៊ិនឡាឌិនបើកយន្តហោះទៅបុកហ៎ហើយនៅច្បាប់អន្តរប្រវេសរបស់អាមេរិកហ្នឹងគឺថាគ្រប់សាសនាអឺច្បាប់អាមេរិកគឺគ្រប់សាសនាគឺមានទាំងអស់សាសនាប្រភេទណាក៏មាននៅទីនោះហើយគ្រប់ជាតិទាំងអស់គ្រប់ប្រទេសទាំងអស់គឺអាចចូលទៅបានទាំងអស់ដោយសារអញ្ចឹងហើយបានដែលថាបើដល់ពេលវាល្អពេកហ្នឹងល្អពេកវាទៅជារឿងអាក្រក់ឃើញគ្រាន់តែបើកយន្តហោះពីគ្រឿងបោកចូលក្នុង World Trade Center ហ្នឹង World Wide សត្តវិមាន World Trade Center ហ្នឹងគឺមណ្ឌលសត្តវិមានសេដ្ឋកិច្ចរបស់អាមេរិកហ្នឹងស្លាប់មនុស្សអស់ចេះតិចស្លាប់មនុស្សអស់ចេះតិចហើយអត់បានបើទៅអាមេរិកអត់បានធ្វើអីគេទេតែពួកអ្នកសាសនាមួយចំនួនមានគំនុំពួកជ្រុលនិយមមានគំនុំដល់ពេលយើងបើឲ្យចូលទៅវាថ្មទាំងមកទាំងមិត្តមកទាំងសត្រូវមកទាំងអ្នកចង់មកធ្វើបាបអាក្រក់អាក្រក់ជួល្អពេកកន្លែងហ្នឹងហើយល្អពេកកន្លែងហ្នឹងហើយទៅប្រភេទណាក៏ចូលជាសញ្ជាតិបានដែរអញ្ចឹងបានយើងគិតបន្តិចញាតិញោមគិតបន្តិចគិតទៅលើលោកប្រធានាធិបតីរបស់សហរដ្ឋអាមេរិកដូណាល់ត្រាំមកអង្គលនោះដូណាល់ត្រាំគាត់ជាប់ឆ្នោតដោយសារប្រកួតប្រជែងជាមួយនារណាអ្នកញោមចាំហ៎ជាមួយភូរ៉ាហើយគាត់ជួបនឹងដោយសារគាត់ដូចជាជួបឡើងគាត់លើសឡើងពីច្បាប់បន្តប្រវេសនឹងតារហូតគាត់ប្រកាសថាគាត់នឹងធ្វើកំផែងថាធ្វើកំផែងទៅចុះដែលខ្ញុំកណ្ដាលថាភាពធ្លាប់និយាយឆ្នាំមុនម្ដងធ្វើកំផែងធ្វើរបងណាញោមធ្វើរបងណាធ្វើរបងយើងថាមានរបងគាត់និយាយកំផែងធ្វើធំហ្មងណាព្រមបទលមិចស៊ីកូហើយនឹងអាមេរិកហើយអស់រាប់រយលានដុល្លារដើម្បីធ្វើអានឹងបានថាគាត់ថានឹងធ្វើពេលនោះមានមនុស្សជាច្រើនយើងនិយាយមនុស្សទៅសំបីតែលោកគ្រូសាស្ត្រាចារ្យតាមសាលាអ្នកវិភាគមួយចំនួនគេចៃមកវិភាគហើយហើយធ្វើអញ្ចឹងចំណាយច្រើនមិនគួរអ្នកវិភាគច្រើនគេថាមិនគួរធ្វើតែមានបណ្ឌិតសេដ្ឋកិច្ចម្នាក់របស់អាមេរិកអ្នកកាន់ដូចជាក្រសួងសេដ្ឋអ្នកដែលគ្រប់គ្រងខាងសេដ្ឋអ្នកសេដ្ឋកិច្ចអ្នកជំនួញដល់ល្បីរបស់អាមេរិកអ្នកសេដ្ឋកិច្ចដល់ល្បីនោះគាត់បានទៅដល់ព្រំដែនពីមុនគាត់លើកទោសដែរថាគាត់បានដល់ព្រំដែនងាប់
គាត់ទៅឈោមើលក្រុមព្រំដែនមិចស៊ីកូមនុស្សហូចូលអត់មានវិធានការតុបអត់មានវិធានការតុបអភិស្រ័យដូចយើងអីនៅតំបន់ព្រំប្រទល់យើងអីធ្លាប់ឃើញព័ត៌មានចូលទៅពួកគេបាញ់គេបាញ់គេបាញ់ចោលភូមិមេថៃអីធ្លាប់ឃើញអភិស្រ័យដែលលើកឡើងដល់ចំណុចនោះចូលទៅពជាបាញ់បាញ់ចោលនរនោះបាញ់អត់បានទេតែបាញ់គេម្នាក់ហ្នឹងធានាទៅដៃហ្នឹងតោឯងហ្មងដល់អញ្ចឹងបានថាអត់វាអត់មានច្បាប់ដែលត្រូវធ្វើឲ្យប៉ះទង្គិចហឹង្សាដោយរូបភាពណាសំបីអាវាចាហ្នឹងអញ្ចឹងមិនអាចទៅវាយទៅដំត្រំធាក់បានអញ្ចឹងហូចូលហ្មងហូចូលហ្មងអត់តបជាប់ទេសម្រាប់បុគ្គលមួយចំនួននិយាយស្ដាប់គ្នាបានហ្នឹងអញ្ចឹងបានគាត់ថាធ្វើកំផែងបានសេដ្ឋកិច្ចម្នាក់ហ្នឹងថាអូលោកប្រធានអ្នកទៅបដៃដូណាល់ត្រាំហ្នឹងនិយាយត្រូវបើធ្វើកំផែងហ្នឹងតបព្រោះអ្នកចូលមកវាមានអ្នកល្អទាំងអស់ហើយណាមានអ្នកល្អទាំងអស់ណាចូលមកអ្នកខ្លះមានគំនុំគុំគួនអញ្ចឹងទៅល្អពេកហើយល្អពេកកណ្ណាសូមអភិស្រ័យលើកនឹងចង់វិញឆ្ងាយដល់ថ្នាក់នឹងទេតែនឹកឃើញថាបានលើកធ្លាយមកកន្លែងនឹងឥឡូវវិលមកវិញបន្តិចទៀតចាំអានខមមិនញាតិញោមខ្ញុំកណ្ណាសមាភិបរំលឹកដំណើរដើមតោងបន្តិចមិញលើកពីវត្តនៅនេះមានតែមួយវត្តមានតែលោកប្អូនមួយអង្គនឹងទេហើយធ្វើកម្មវិធីថ្ងៃហ្នឹងតាមពិតថាអត់ធ្វើទេតែចង់អោយលោកប្អូនចូលរួមគម្រោងឡើងគិតថាទៅដើរលេងទៅពេលព្រឹកហើយទៅឆាននៅកន្លែងដើរលេងទៅហើយតែនឹកឃើញថាបើធ្វើកម្មវិធីទៅយើងបានជជែកគ្នាលេងខ្លះទៅនៅតំបន់នេះវត្តមានតែមួយផងឲ្យផងស្រាប់តែលោកប្អូនលោកអត់ធ្វើបើដឹងអញ្ចឹងមិនបាច់ទេចាំធ្វើស្អែកមកព្រោះស្អែកលោកប្អូនទៅរៀនសៅអាទិត្យនេះលោកប្អូនជិតនឹងប្រឡងបញ្ចប់វគ្គទៅអញ្ចឹងស្អែកខាន់ស្អែកមកឯងវិញកណ្ណាចង់រំលឹករឿងម្សិលមិញតិចចម្រើនពូទាំងអស់គ្នាអ្នកកំពុងតែខមមែននោះបន្តិចទៀតមកអានខមមែនហើយរំលឹករឿងម្សិលមិញតិចអូមិញខ្ញុំកណ្ណាសមាភិបប្រើពាក្យថាប្រើពាក្យថាល្អពេកអាក្រក់តែម្យ៉ាងគឺអាក្រក់ព្រោះតែល្អពេកណាអាក្រក់ព្រោះតែល្អពេកកណានេះសំយុបងសំយុនឹងយន់ហោះបុកនៅអាគារប្រហែលជាឆ្នាំ2001 2000 2003បងបើ2002 2003មានមួយឯងលើសពីមួយឯងណាមាន2002ហ្នឹងឯង World Trade Center គឺខ្ញុំកណានស្មារតីនឹកឃើញរឿងមួយនឹកឃើញរឿងមួយដើរមកតាមផ្លូវនិយាយទៅជីឡានខ្ញុំកណានស្មារតីដែលបិទភ្នែកឯងមួយសឹងមុនយកដែលចាញ់មកសឹងអត់លក់ដែរសឹងបានតិចប៉ុន្តែសោកចិត្តមើលលកម្មភ្នែកព្រោះស្ដាយសំបីតែជិះយន្តហោះគេដាក់ម៉ោងឲ្យយប់សោះសំឡឹងទៅក្រមរហូតឲ្យទៅដល់ទីក្រុងឃើញភ្លើងហ៎ស្ដាយហើយអញ្ចឹងមើលរហូតពីលីលពីប្រទេសបារាំងពីលីលមកយើងត្រូវឆ្លងកាត់ប្រទេសបែលស៊ិកប្រទេសបែលស៊ិកហ្នឹងបានយើងមកដល់អាល្លឺម៉ង់អញ្ចឹងត្រូវឆ្លងកាត់ហ្នឹងដល់ពេលចេះតែសម្លឹងសពគ្រប់បែបយ៉ាងហើយចេះតែគិតនៅរឿងផ្សេងដូចមួយថ្ងៃមិនរំលឹកញាតិញោមថាសម្លឹងដល់ពេលជិះពួកមេត្រូអាក្រមដៃហ្នឹងរត់ភ្លើងអត់មាននឹងមនុស្សបើណាតោត្រុលប្រាវប្រុចបាត់ណាហ្នឹងប្រហែលជា1នាទី1អីចឹងទៅហើយអត់ឲ្យយើងខាតពេលខាតវេលាអីទេ
ចាសម័យគិតដល់យើងនោះដូនតាយើងកូនចៅយើងច្រំមុតច្រំដូនតាប្រជាជនយើងជំនាន់ក្រោយនឹងស្គាល់ជាហ្នឹងអត់ចេះតែគិតអញ្ចឹងណាព្រោះយើងវាសំល្មមអាចធ្វើបានដែរមែនទែនតើមិនជាអីក៏អីពិបាកពេកណាគិតតែគិតក្នុងចិត្តអញ្ចឹងឯងពេលខ្លះគិតអញ្ចឹងដល់ពេលមកតាមផ្លូវប្រទេសគេបើយើងនិយាយជិះព្រោះតាមពិតហ្នឹងជិះមិនសល់មិនព្រោះចង់ជិះរថយន្តមើលអញ្ចឹងអត់តាបានអត់ជិះរថភ្លើងហ្នឹងពេលមកតាមផ្លូវហ្នឹងឃើញដើមឈើច្រើនតែដើមឈើអត់មានដើមឈើដូចដើមឈើស្រុកយើងទេហើយចាបើថាពេលចុះអីចុះបនិតមើលមែនទែនណានេះញញញោមមើលដើមផ្កាណាមកមិនមែនផ្កាសុផានិមិត្តហ្នឹងគឺផ្កាពិតពិតពិតហ្នឹងនេះហើយអត់មានដើមណាមួយផ្កាណាមួយវាដូចយើងលើកលែងតែផ្កាកុលាបបាទដូចគ្នាផ្កាកុលាបហ្នឹងមែនទែនទៅមិនមែនស្រុកយើងនេះមានមុនគេយើងយកពីគេទៅវិញផ្កាកុលាបហ្នឹងដើមដូចគ្នាទៅរោមើអាដើមស្មៅអាចសេះអាចដំរីអីហើយទៅរោមើអាដើមកន្ទ្រៀងខែតចុះរោមើអត់មានអាដើមអស់ហ្នឹងហើយដើមឈើមានតូចមានធំដែរប៉ុន្តែធំអត់សូវអត់សូវបានជួបអាធំពេកទេផែលផែលដើមកៅស៊ូនៅកំពង់ចាមអីហ្នឹងដើមប៉ុនប៉ុនផ្លូវប៉ុនអីទេធំធំឃើញប៉ុណ្ណឹងធំធំមានតិចតួចតែអត់ដល់ថ្នាក់អបមកអបពីអបអត់ដល់ហ្នឹងតែដើមឈើនេះបើតាមលោកប្អូននឹងប្រាប់ថាអត់មានក្លឹមទី1អត់មានក្លឹមអញ្ចឹងខ្ញុំកាន់តាមសភាពរំលឹកដែលតេតោងមកដល់វត្តដល់ពុទ្ធសាសនាយើងណាដែលថាញាតិញោមកន្លែងហ្នឹងញាតិញោមគិតខ្លួនឯងទៅហើយខ្ញុំកាន់តាមសភាពលើកសរសើរនៅការប្រជុំពុទ្ធកសមាគមខ្មែរសហរដ្ឋអាមេរិកហ្នឹងពេលដែលខ្ញុំកំណត់សមាភាពធ្វើដំណើរមកចាញ់ពីនោះម៉ោង 8:25 នាទីនៅនេះគឺថាម៉ោងណាគឺម៉ោងនោះហើយគេចាញ់គឺច្បាស់អញ្ចឹងម៉ោង 8:25 ឡានចាញ់ដំណើរប្រុយអត់មាននៅចាំតិចនេះចាំនោះចាំនេះណាខ្ញុំកំណត់សមាភាពធ្វើដំណើរមកនោះអត់មានឈប់ទេតាមផ្លូវឡានក៏អត់មានឈប់ទេមកឈប់នៅទីក្រុងប្រេសែលប្រទេសប៊ែលស៊ិកពេលដែលឈប់ពីដំបូងយើងស្ដាប់ការប្រកាសនៅក្នុងរថយន្តក្រុងគាត់ថាចំណតទី1ដែលត្រូវឈប់គឺនៅក្នុងព្រះសាខ្ញុំកណ្ដាលសមាភិបក៏មិនបានថាប្រមាណនាទីមិនបានលឺអញ្ចឹងទៅទៀតក៏ចុះដំបងយើងជិះអស់ប្រមាណម៉ោងដែររត់ទៅរោបន្ទប់ទឹកនៅស្រុកនេះអត់សូវឆាន់ទឹកច្រើនក៏អត់សូវជិះដោះសត្វតូចដែរតិចអញ្ចឹងពិបាកចង់ឆាន់ទឹកពិបាកដែររត់ទៅរូបបន្ទប់ទឹកអត់មែនរត់ទេដើរប៉ុន្តែធ្លាប់ចាំបានពេលដូចទៅប៉ារីសហ្នឹងលោកនាំរត់ម្ដងឡានឡើងមកព្រោះឡានហ្នឹងរឿងត្រូវនៅចាំបើថាយើងយឺតអាហ្នឹងត្រូវនៅចាំពេលជាកន្លះម៉ោងអីដែរឡានក្រុងអាហ្នឹងផ្លូវខ្លះអញ្ចឹងរត់ម្ដងដល់ពេលទៅរូបបន្ទប់ទឹកដារោបន្ទប់ទឹកតរំតែឃើញបន្ទប់ទឹកនៅបាល់សិចថោកជាងបន្ទប់ទឹកនៅបារាំង90សេនជិត1ដុល្លារឬនឹងឯថាជិត1យូរ៉ូនៅបាល់សិចតែ50ឯង50ហ្នឹងរំលឹកអើប្រាប់ឲ្យញាតិញោមដឹងរឿងហ្នឹងបន្តិច50មែនបន្ទប់ទឹកគេបញ្ចុះតម្លៃមែនបញ្ចុះតម្លៃភាគរយឯងបន្ទប់ទឹកគេ50កណ្ណាដល់អញ្ចឹងទៅ
ត្រឡប់មកវិញដូចជាម្ដុំម៉ោង10ហ្នឹងហើយម្ដុំម៉ោង10ហើយសួរទីកង់ឡានថាម៉ានទីទៀតចាញ់គាត់ថា6 minutes 6នាទី6នាទីនឹកឃើញម៉ោង10 6នាទីហើយមកជិះមកនោះម៉ោង8ម្ដងនេះម៉ោង10 8 9 10មើលទៅប្រហែលជាអត់មានកន្លែងឈប់ទៀតទេដល់ចាស់គិតអញ្ចឹងណាអើបើឈប់ក៏ខ្លាចហួសម៉ោងឆានអញ្ចឹងប្រាប់ថាឥឡូវខ្ញុំអត់ស្មានទៅទីនំប៉ាំងផ្លេតគាត់ថាអូខេហើយយើងអត់មានបច្ចៈម៉េចណាទៅទីនំប៉ាំងទៅអើចុះនៅស្រុកនេះគេមានបាយណាទៅទីបាយណាបានគេអត់លក់បាយទេគេអត់មានទេគេលក់តែអាហារពួកអឺរ៉ុបហ្នឹងប្រភេទអាហារអញ្ចឹងមកដល់ក៏ទៅទីនំប៉ាំងនំប៉ាំងសាច់គេមាននំប៉ាំងសាច់គេមានដូចស្រុកយើងមានបលែមានលហុងមានស្អីណានំប៉ាំងសាច់នំប៉ាំងដាក់ដូចជាសាច់បើសាច់ក្រកសាច់អីក្នុងនោះទៅគេប្រាប់ទៅគឺជាងអលកណ្ដៅថានៅចាំ20វិនាទីគេកណ្ដៅឲ្យមកឈុលអញ្ចឹងទៅលើយើងទៅរើសយកកូកាមួយទៀតមកកំប៉ុងរួចហើយគាត់ដាក់មកបានថារੂអីរੂថារੂអីទាញកាន់លើកឡើងអញ្ចឹងគាត់ថាអូអត់មានឆាន់ហ្នឹងឯងអត់ទេទៅណោះហើយគាត់ក៏ច្រកថងអីដើរមកតាមស្រួលដែរស្រាប់តែដើរមកដល់ចុះយើងទៅទិញនៅអាចន់លើអើទៅអុញបាត់ឡានតណាសូនបាត់ឡានហ្នឹងចាប់ដើមអូខំចុះឲ្យលឿនតិចបើសួរអ្នកដែលឈរនៅនោះប្រក្នុងចំណត់នោះមានបរិសម្នាក់គាត់ពាក់អាវក្រុមហ៊ុនឡានហ្នឹង flex bus ហ្នឹងគាត់ជាអ្នកចូលឆែកឆែកឲ្យតាមអ្នកណាចង់ចុះចង់ឡើងអីគាត់ឆែកនឹងសួរថាឥឡូវឡានទៅអាឡម៉ង់ទៅគូលោយអាឡម៉ង់មិញហ្នឹងទៅបាត់ហើយគាត់ថាចាញ់បាត់ហើយគាត់ថាអាថ្មជិះឡានហ្នឹងស្នាងល្អទៀតដែលចេះចុះមកកាន់សភៅយកសភៅមកអានហ្នឹងសភៅហើយនឹងសភៅដាក់សបុតហ្នឹងរុំសភៅហ្នឹងឯងសបុតឡានហ្នឹងព្រោះសបុតត្រូវទៅវិញចុះជិះកាន់មកប្រងទុកលើនោះទៀតមិនឡើយដឹងទៅយកណាទេព្រោះពួកអាក្រុមហ៊ុនអនឡាញ Facebook ហ្នឹងវាដល់តំបន់មួយចឹងវាទៅទៀតរហូតវាឈប់បន្តិចទៅទៀតឈប់បន្តិចទៅទៀតដាក់តែមនុស្សឡើងដាក់មនុស្សឡើងស្រុកគេចឹងទៅគ្មានទីបញ្ចប់តាមមើលទៅដល់ចឹងទៅក៏សួរគាត់ទៅថាទៅបាត់ហើយប្រាប់ថាអាម៉ាអត់ទាន់ដល់គោដៅផងហ្នឹងគាត់ថាមិនដឹងទេអញ្ចឹងគិតមិនខ្មិចគាត់ថាមានឡានមកមួយទៀតមកដល់នេះគឺម៉ោង 11:35 ម៉ោង 11:35 ហើយគាត់ថាបើចង់ទៅទៅទិញសបុតដល់ចឹងមកថាឥឡូវប្រាប់កន្លែងលក់សបុតមកនៅកន្លែងណាព្រោះបាក់រੂកន្លែងលក់សបុតទៀតណាគាត់ថាទិញពីថៃកង់ driver buy the ticket from the driver យល់មកថាអូខេ11:35 yes okay I go to upstairs and land upstairs around the 11:30 I will back yes អញ្ចឹងបានមកទៅកាន់ order of នំប៉ាំងអញ្ចឹងដៃមកខាងកាន់ទូរស័ព្ទនិយាយឆាតលេងជាមួយបងធូហើយដៃមកខាងទៀតអបកាពាកនំប៉ាំងហើយនឹងកាន់កូកាដើរឡើងយាយអញ្ចឹងទៅចូលចូលកន្លែងចំណតគេមួយទៅជាលក្ខណៈផ្សារទំនើបដូចអ៊ីអនអញ្ចឹងណាអានឹងចំណតគេធម្មតាដូចផ្សារអ៊ីអនញាតញោមនេះនៅខេត្តដឹងអ៊ីអនមិនទេម៉ាក្រូដល់ពេលអញ្ចឹងទៅត្រឡប់ទៅកន្លែងលក់នំប៉ាំងណាទៅគាត់មើលគាត់ញញឹមប្រាប់ថាម៉ែនិយាយជាមួយគាត់ថាthe bus can that's mean I lost bus គាត់សើច so can I sit here
and it the freak here ថា yes ព្រោះពេលមុនមកចាញ់ទៅដបងគាត់ថាស្មាននឹងស្មានគួយឆាន់ហ្នឹងគាត់អត់ចောက်ថងអយហ្នឹងអញ្ចឹងបានស្រីកន្លែងមកជ្រុងទៅអត់ស្អមានភ្ញៀវដែរទេព្រោះភ្ញៀវគេមកទិញតែកាន់ទៅញ៉ាំតាមដើរញ៉ាំអញ្ចឹងទៅណាអញ្ចឹងបានអង្គុយញ៉ាំបដាគាត់សួរមកធូរឡើងគាត់មកសួរwhat is your belief religion ជឿអីហើយអ្នកកាន់សាសនាអីយើងញាតញោមអាត្មាថារឿងពិសេសគ្រាន់តែបង្ហាញរូបភាពនឹងគឺជាការផ្សព្វផ្សាយមួយនោះអាសំណួរនឹងសំណួរនឹងវាសំខាន់ណាស់ដល់គិតទៅនៅពេលដែលខ្ញុំកាន់អាត្មាភាពបាន2 3ចំណុចពីកន្លែងនឹងថាអូនដូចនៅពេលសកកម្មច្រើននេះអត់ទាន់ងប់បាននេះអត់ទាន់ងប់ទេនេះពិសេសហ្នឹងញោមមើលញាតញោមបានដល់ស្រុកយើងអត់មានណាចម្លែកទេអោយតើឃើញពួកអ្នកអត់សក់រុំសពតឥណ្ឌានេះគេថាលោកសង្ឃកាន់ពុទ្ធសាសនាណាគេអត់អីចម្លែកទេណាហើយមកដល់ទីនេះហើយអត់មានពាក្យមួកទេខ្ញុំកណ្ដាលសមាភិពាក្យមួកអត់ពាក្យទេពាក្យវាព្រឹកទេព្រោះតិចខ្លាំងមុនឡើងឡានក្នុងតិចដល់ឡើមកវាដល់ពេលថ្ងៃបន្តិចអត់សូវតិចទេសីតនហភាពឡើងចង់20អីទៅហើយហ្នឹងដល់ចឹងទៅគាត់សួរតើកាន់សាសនាអីយើងចង់អស់សំណើចណាមែនតាចង់អស់សំណើចហើយបានគាត់ប្រហែលខ្លាចយើងប្រកាន់គាត់ណែនាំខ្លួនគាត់មុន I am Christian Jesus មែនទេខ្ញុំជាពុទ្ធជាគ្រិស្តសាសនិកហើយព្រះរបស់ខ្ញុំគឺ Jesus មើលគាត់នៅ basic ណានៅទី basic ណានៅទីក្រុងហ្មងណាមើលសម្ដីគាត់ចង់ប្រាប់យើងថាយើងដឹងថាគាត់កាន់សាសនាយេស៊ូវហើយតែប្រហែលយើងគាត់ថាយើងអត់ស្គាល់ថាព្រះបនគាត់ជាណាចង់និយាយចឹងណាដល់អញ្ចឹងបានគិតសួរទៀតថាឯងស្គាល់យេស៊ូវទេស្គាល់តាហើយបានខ្ញុំកាន់ណាមថាព្រះថាប៊ូឌីសឹមថាប៊ូឌីសឹមគាត់ចង់ញាបអឺ not muslim គាត់ថាយើងមិនមែនអ្នកកាន់សាសនាមូស្លីមទេសាសនាអ៊ីស្លាមហ៎ពួកអ៊ីស្លាមហើយយើងចង់ឆ្ងល់ខ្ញុំចង់ឆ្ងល់អត់មានលេងសើចណាអត់មានលេងសើចទេយើងអាចថារឿងខ្លះក៏ផ្លែងតែនេះមិនមែនរឿងក៏ផ្លែងទេអញ្ចឹងបានថាពេលខ្លះដូចសល់ពេលសកកម្មមិនទាន់ដាច់ចិត្តទៅចោលអ្នកញោមអើយក្រោយពីយើងប្រាប់ថាប៊ូឌីសហើយគាត់ហ្នឹងក៏គាត់មើលហើយគាត់ថាភ័ក្រច្រើនអត់ទៅឃើញអ្នកសលៀកអ្នករុំរុំអញ្ចឹងគាត់ថាពួកចាមតើពួកមូស្លីមតើអ្នកកាន់សាសនាមូស្លីមតើគាត់និយាយអញ្ចឹងដល់ពេលយើងឃើញគាត់និយាយអញ្ចឹងយើងក៏ចង់សាកណែនាំខ្លួនឲ្យគាត់ដឹងមែនណែនាំខ្ញុំកណ្ដាលសមាភិបទេណែនាំប្រទេសខ្ញុំកណ្ដាលសមាភិបណែនាំប្រទេសខ្មែរគាត់សួរថាមកពីណាយើងប្រាប់ទៅកម្ពុជាគាត់ធ្វើលេលើអត់ដឹងណាយើងសួរថា you know Cambodia I don't know you know Khmer I don't know bro ប្រទេសយើងយើងហៅថាប្រទេសកម្ពុជាក៏បានហៅប្រទេសខ្មែរក៏បានអូក្រែនលោកអ្នកខ្លះក៏អត់ស្គាល់ Cambodia ឬកម្ពុជាគេស្គាល់ខ្មែរពីរនឹងអត់ស្គាល់ដាក់មួយទៀតអង្គរវត្ត you know អង្គរវត្ត temple ហៅថា I don't know យើងក្រឡឺតែ3ចំណុចនឹងគេអត់ស្គាល់ហើយឈិលណែនាំថាស្គាល់ខំមុនលឿនអត់ឈិលឈិលឈិលអូខេមិនស្គាល់អង្គវត្តគេស្គាល់ខំមុនលឿនវាចម្លែកដល់ពេលអញ្ចឹងទៅបានបន្ថែមឲ្យគាត់ដឹងថាអញ្ចឹងមានតែនិយាយតាមពាក្យដែលយើងមិនចង់និយាយទៅចោះ
ប្រាប់ថា the border the between Thailand and Vietnamese between Thailand and Vietnam ប្រាប់គាត់អញ្ចឹងថា oh I know គាត់ថាអូខ្ញុំដឹងហើយយើងប្រាប់ថានៅចន្លោះប្រទេសថៃហើយនៅប្រទេសវៀតណាមគាត់ថាអូខ្ញុំដឹងហើយអាអូខ្ញុំដឹងហើយយើងដឹងដល់ចិត្តគាត់ទៀតនោះគាត់ថាគាត់ដឹងហើយតែគាត់ដឹងមិនមែនដឹងខ្មែរទេគាត់ដឹងហើយប្រទេសថៃគាត់ដឹងហើយប្រទេសវៀតណាមនោះគាត់មិនបានដឹងប្រទេសកម្ពុជាទេបើប្រាប់គាត់ថាប្រទេសវៀតណាមគាត់ស្គាល់ប្រាប់គាត់ថាប្រទេសថៃគាត់ស្គាល់អញ្ចឹងចង់និយាយចេះយើងដឹងមិនមែនថាអូគាត់ដឹងហើយគាត់ដឹងសុខយើងបើដឹងមិនចាំបាច់ទៅប្រាប់ប្រទេសអ្នកជិតខាងទើបដឹងយើងទេយើងប្រាប់ប្រទេសយើងមុនហើយអញ្ចឹងដែលថាអាចនឹងសល់ពេលសកម្មត្រូវធ្វើទៀតនឹងមួយតើអង្គុយឆាន់ពួកខ្ញុំកណ្ដាលស្មារតីអាស៊ីរ៉ុបអីយ៉ាអាស៊ីខ្មែរខាងអាស៊ីនោះហើយឆាន់នំប៉័ងដល់ពេលឆាន់នំប៉័ងទៅគោការមួយខំនំប៉័ងទៅពីមួយម៉ាត់ទៅដាក់គោការមកអឹកទៅដើម្បីមានទឹកជួយលាយឆាន់ចូលទៅណាហើយគាត់ប្រហែលជាគាត់អស់សំណើចគាត់សើចលើកដបកដបមុខចូលនឹងតុគាត់គាត់ថាគាត់សើចប្រហែលជាគាត់មិនដែលឃើញតាណាញ៉ាំនំប៉័ងមួយម៉ាត់ទឹកកូកាមួយម៉ាត់នំប៉័ងម៉ាត់កូកាប៉ាត់ហើយជាមាននៅស្មារហ្នឹងហើយមើលទៅបានឆានរួចហ្នឹងមកនៅចាំឡាននៅចាំឡានម៉ោង 11:35 ឡានចាញ់ដំណើរមួយទៀតចិត្តចាញ់ហ្នឹងទៅសុំទិញស្បុតគាត់ពីទឹកកង់ឡានគាត់អត់លក់អយទេហើយទៅជួបអាផ្លិចអាមីស្ទ័រហ្នឹងទៅបានគាត់ថាទៅទិញទឹកកង់ឡានចង្អល់ទៅមកប្រាប់មកជួបទៅកង់ឡានទៅកង់ឡានជួលទៅនោះជួបនោះទៅតែនិយាយជាមួយម្នាក់ទៅចាត់ការនោះថាទៅកង់ឡានជួលឲ្យម្នាក់ឥឡូវឯងទៅជួយនិយាយជាមួយទៅកង់ឡានឡានចាញ់បណ្ដាចាញ់ដំណើរទៀតអាប៉ុណ្ណឹងហើយឡានចាញ់ដំណើរគាត់មកជួលកាក់ឡានគាត់ជួលពីមុខឡានហើយតែគាត់និយាយភាសាបារាំងភាសាបែលស៊ីភាសាស្អីទេអាឡម៉ង់អីទេម្ដុំនេះគឺប្រើបារាំងឡម៉ង់អញ្ចឹងដាក់ទៅអញ្ចឹងឡើងទៅគាត់និយាយថា buy ticket again ថា yes how much គាត់ថាទិញសំបុត្រម្ដងទៀតដល់យើងសួរតម្លៃប៉ុន្មានព្រោះយើងនឹងចង់ទិញសំបុត្រនោះឯងវាសំខាន់ថាណែណាអាចលក់សំបុត្រឲ្យយើងបានយើងណាចង់ទៅនៅ basic របស់យើងថាមកលំងនេះនៅ basic នៅណាទៅនៅណាអត់មានស្គាល់អីបន្តិចនៅនេះលោកប្អូនបានស្គាល់នឹងសុំលេខមកបានទៅមកអង្គនឹងវត្តមួយនោះដល់អញ្ចឹងទៅយើងសួរតម្លៃប៉ុន្មានគាត់ថាអង្គុយសិនមួនគួងសិនភាសាគេអញ្ចឹងយើងត្រូវក្អែកត្រូវក្អែកទៅរឿងមួយនៅពេលរឿងហ្នឹងណារឿងទី1ហ្នឹងវាយើងគិតថាវាចម្លែកតែដល់ពេលជួបមនុស្សទី2វាត្រូវតែចម្លែកជាងមនុស្សទី1ទៅទៀតញាតិញោមមើលជួបមនុស្សទី2ហ្នឹងវាចម្លែកជាងមនុស្សទី1ហ្នឹងទៅទៀតថាគាត់ទៅអ្នកនៅទីនោះថាគាត់អ្នកលក់ដូរប្រហែលណាយើងថាប្រហែលគាត់មិនបានទៅណាមកណាមិនស្គាល់កម្ពុជាមិនស្គាល់ខ្មែរ and Angkor Wat and Buddhism ក្រែងលោថាគាត់អញ្ចឹងទី1អត់ស្គាល់ខ្មែរទី2អត់ស្គាល់ពាក្យតកម្ពុជាទី3អត់ស្គាល់ Angkor Wat ហើយនឹងទី4អត់ស្គាល់ពុទ្ធសាសនាទៀតឃើញរុំស្មានមូស្លីមឲ្យដូចគ្នាណាម្ដងនេះញោមមើលជួបមនុស្សដែលនៅអាស៊ីដូចគ្នាមនុស្សដែលនៅអាស៊ីហើយគាត់នឹងគឺជាសាសនាមូស្លីមតែម្ដងម្ដងនេះជួបមកជួបហើយរឿងកើតឡើងវោហួសចិត្តលើសនឹងមួយទៀតប៉ុន្តែដោយសារពេលវេលាយើងសល់ត្រឹម10នាទីមិនដល់10នាទីទេខ្ញុំកាលណាថាភាពចាំបន្តរឿងហ្នឹង
នៅថ្ងៃបន្ទាប់ឲ្យញាតិញោមដឹងឲ្យញាតិញោមដឹងម្ដងនេះជួបអ្នកនៅអាស៊ីបូព៌ាម្ដងជួបនៅអាស៊ីបូព៌ាហើយគាត់អ្នកនៅឡំងនឹងទៀតដូច្នេះចាំនិយាយនៅថ្ងៃស្អែកចុះតែខ្ញុំកណ្ដាលសមាភាពឆ្លៀតទៅអានខមមិនបន្តិចហេតុអានខមមិនហើយក៏រំលឹកដែរញាតិញោមដែលចូលរួមផងឧបត្ថម្ភវិសុខអីហ្នឹងហើយអ្នកដែលនៅកំពង់ស្ពឺអ្នកដែលបានស្ដាប់កន្លងមកញោមនៅគាត់មរណភាពហ្នឹងចូលរួមរំលឹកទុកគាត់ផងខមមិនយើងនេះក៏មិនជាច្រើនពេកណាស់ណាដែរទេតែក៏គួរតែមើលដែរហើយភួសថាឡាយអញ្ចឹងបានសំបែកក្រនស្អាតដោយសារនៅក្នុងវត្តលោកប្អូនមានផ្ទៀងមកនិយាយទៅផ្ទះមួយទៅប៉ុណ្ណឹងកត់មួយវត្តមួយហ្នឹងទៅប៉ុណ្ណឹងហើយបើស្អែកអាចមិនចាំមើលខ្សែចំកន្លែងតម្កល់ព្រះខាងនោះវិញណារូបប្របត់ទេឬក៏រូបគំនូលោកគ្រូលីដាបែកក្រនស្អាតណាច្បាស់ហើយគុណលីហួរអម TV អូខេម៉ាញ់ហ្នឹងគឺឲ្យបងគាត់ជួយរោវីដេអូញោមដែលឧស្សាហ៍មកយកសំឡេងហ្នឹងឃើញគាត់ឆាតមកអោយហើយវីដេអូនឹងធ្លាប់បង្ហោះហើយដល់ពេលមើលអញ្ចឹងសោកស្ដាយគាត់កាន់តែខ្លាំងទៀតហើយព្រោះនៅស្រស់ស្រស់សោះហ្នឹងណាមែននៅស្រស់ស្រស់ទៅជជែកគ្នាលេងដែលគុណប៊ុនលឿមនិយាយត្រូវដែលគុណប៊ុនលឿមនិយាយត្រូវឥឡូវគាត់មរណភាពបាត់ទៅដឹងមិនខ្ចីមើលវីដេអូតុបទឹកភ្នែកបានណាមើលតើហើយវីដេអូនឹងកណាផ្ញើចូលប្រអប់សម្បត្តិលោកហើយសិតតែនិយាយតាមអក្សរវិរុទ្ធទៀតបងគេថាផ្ញើមេសេចបងនិយាយខ្មែរខ្លះទៅសម្បត្តិសម្បត្តិអីចាស់ចាស់គាត់និយាយនៅពេលយើងនិយាយថាញោមដែរស្ដាប់វិសុខអត់គាត់ថាអីដែលគុណចាំបាញ់និយាយភាសាបរាំងអីវិសុខវិសុខអីរ៉ាឌីយ៉ូរ៉ាឌីយ៉ូមករ៉ាឌីយ៉ូរ៉ាឌីយ៉ូទៅរ៉ាឌីយ៉ូនឹងបរាំងរ៉ាឌីអូដល់ពេលវិសុខហ្នឹងភាសាខ្មែរយើងគាត់ថាយើងនឹងនិយាយបរាំងកណានេះបងពោះគាត់សេកណាទើបតែនិយាយរឿងគាត់ថ្ងៃមុនដែរតែ100តែមួយរយៈក្រោយមកខានឃើញគាត់មកយក memory ដែលកណាធ្លាប់ copy ឲ្យគាត់ចូលរួមរំលែកទុកផងពូហើយនិយាយទៅគាត់មកយកសឹងរាល់ខែបើអត់អត់ផែជាតែមួយខែនេះទេនេះអត់តន់ដល់ថ្ងៃដែលគាត់ត្រូវមកយកខែមុនដូចមកយកដែរព្រោះខែហ្នឹងយើងទៅបានថ្ងៃទី20ជាងអញ្ចឹងគាត់ជិតនឹងមកយកដែរហើយព្រោះរាល់ខែគាត់មកយកសំឡេងទៅចាក់សាឡើងវិញរហូតញោមនឹងអញ្ចឹងទៅដឹងមិនទៅញោមហើយជីវិតមនុស្សប៉ុណ្ណឹងឯងកណាដូចរំលឹកប៉ុណ្ណឹងហើយញាតិញោមថាប្រកាសលេខបន្តិចនៅសល់5នាទីចុងក្រោយក្រែងលោយើងបន្តវិសុផ្ញើទៅប្រអូមែនហើយថ្ងៃមិញសួរខាងបងអ្នកខាងអ្នកកាន់កាប់ឯនោះនឹងគាត់ថាជាបដោះអសន្នមកដល់ថ្ងៃទី25ព្រោះថ្ងៃនេះត្រូវផ្ញើទៅស៊ីមរៀបគាត់បានផ្ញើរួចអស់ហើយអញ្ចឹងយើងនៅសល់ថ្ងៃទី30ថ្ងៃទី30នៅពីវិសុគឺកំពតហើយនឹងតកែវថ្ងៃទី30អញ្ចឹងថ្ងៃទី20ជាវិសុគនៅភ្នំពេញគឺ150ក្នុងមួយខែណាវិសុគនឹងថ្លៃជាងគេ150ក៏អត់ទាន់បានបងដែររំលឹកញាតិញោមចេះដោយសារយើងអត់មានអញ្ចឹងបងខាងភ្នំពេញក៏អត់ទាន់គិតគូទេគាត់អត់ទាន់គិតគូទេហើយប្រហែលជាគាត់ចង់
ទូទាត់លាត់សើជាមួយគាត់លេខ2តែគាត់លេខ2ទៅវិញគ្មានសល់ទេទៅរឹបអូសអីយកអូសយកទៅព្រោះថាគាត់នឹងអាត្មាទៅគេរើខែនឹងខែក្រោយអីដឹងគេរើហើយទៅវិញរើគាត់អស់ហើយបងបងទៅរឹបអូសយកអីយកទៅក្រេនឹងបងយកទៅបងក្រេនឹងដល់ពីរនាក់បានឯបាក់ក្រេអាត្មាយន្តសិនមែនទេហើយដល់ទៅពីរនាក់ក៏បាក់ដែរក្រេនឹងអាត្មាថាអីទេបងអាត្មាមានអាយុនឹងទៅស្រោមជើងអាត្មាយកមកនេះហើយស្បែកជើងនៅនោះមកសម្រាប់តើបងអូមែននៅសល់ស្បែកជើងតែបងប្រគេននោះហើយបងទៅយកទៅពាកមកតែមកសម្រាប់នោះបានពាកបន្ទាប់ជើងបងមកឥឡូវនៅសល់2 3នាទីចុងក្រោយ3នាទីចុងក្រោយចាំមួយនាទីចុងក្រោយប្រកាសលេខតែមុននឹងប្រកាសលេខថែមរឿងនេះបន្តិចមកដល់នេះដោយសារលោកប្អូននៅម្ដងឯងអញ្ចឹងតេតងនឹងមហូបអាហារចង្ហាន់អីហ្នឹងធ្វើខ្លួនឯងព្រឹកមិញដើរផ្សារទៅផ្សារជាមួយលោកប្អូនតែដោយវត្តហ្នឹងជិតផ្សារដែរអត់ដូចវត្តនៅកូញីកូជីក្នុងវត្តកូជីវត្តកូជីវត្តមនីសិក្ខារាមនៅជ័យក្រុងប៉ារីសនោះឆ្ងាយផ្សារឆ្ងាយផ្សារប៉ុន្តែវត្តរៀងធំដល់ធំមានទីធ្លាមានអីហ្នឹងទៅនេះតេតងទៅនឹងមហូបអាហារទិញ class C ច្រើនណាមានមកបន្ទប់តូចមួយចឹងដំណាមួយមកប្រអងណាហើយព្រឹកមិញក៏នៅគ្នាងើបឡើងក៏រៀបចំខ្លួនដើរផ្សារអេនិយាយទៅដូចអ្នកផ្សារទៅឥឡូវចេះដើរផ្សារទិញសាច់ទិញបន្លែអីចឹងទៅតែផ្សារគេមិនដូចផ្សារស្រុកយើងណាផ្សារដូចអ៊ីអនអញ្ចឹងណាណាក៏ដើរទៅទាំងនេះទៅមកលោកអូនធ្វើចង្ហាន់អីនេះក៏ផ្លេចអស់ហើយខានចូលចង្ក្រានបាយនឹងយូរពេកហើយហើយទៅវិញឲ្យថាធ្វើម្ហូបអីមិនដឹងចេះរស់ម៉េចទេទៅទិញឆ្អិនស្រាប់នៅស្រុកយើងមានអីទៅកន្លែងណាក៏មានដាក់លក់ឆ្អិនស្រាប់នៅនេះទៅលក់ទៅទិញណាអត់មានទេគេទិញ class C ទុកសាច់ class C ទុកបន្លែអីចឹងទៅគេធ្វើតែណាដូចជាអស់ហើយនៅសល់1នាទីប្រកាសលេខបន្តិចញាតិញោមចូលរួមទៅត្រុំតែខ្ញុំកណ្ដាលអាត្មាភាពទៅវិញនោះក៏នៅជាងមួយខែទៀតចាញ់ពីអាឡំងទៅវិញបន្តទៅណាទៀតមិនដឹងអូទៅបេសិកគោលដៅច្បាស់លាស់ហើយបងញោមអូតើបានអអាស័យឋាននៅបេសិកទៅញោមផងកណ្ដាលលេខទូរស័ព្ទដែលញាតិញោមចូលរួមឧបត្ថម្ភហើយចូលរួមរំលែកទុកទៅញោមនឹងផងហើយចូលរួមឧបត្ថម្ភយើងគឺមាន2ប្រព័ន្ធ069 59 89 29ម្ដងទៀត069 59 89 29ហើយនឹងមួយប្រព័ន្ធទៀត095 59 89 29 095 59 89 29លេខដូចគ្នាទេញោមគឺទៅ59 89 29ខុសទៅក្បាលដោយសារពេលវេលាយើងអស់ប៉ុណ្ណឹងចុះកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពោលា